Collagen ហ្នឹងឆ្ងាញ់អត់ ឆ្ងាញ់តាឆ្ងាញ់ហើយល្អទៀត ហឹមហើយតាំងពីណៃផឹក collagen ហ្នឹងមកមើលសាច់ឯងភ្លឺថ្លាចេញពីខាងក្នុងហ្មង មកពី collagen ម៉ាបេឡានឹងល្អហ្នឹងហើយបងអូនញ៉ាំរហូតហ៎បងមើលអូនសួរបងឯងមួយមើល ហឹមសួរមក មិនអាពេលយើងថតវីដេអូរដងផ្នែកបងឯងចាក់ក្លាប់ចាក់ក្លាប់អញ្ចឹងមើលតែនៅក្រោមមើលគេ comment ឡើងពេញហ្នឹង ហឹមបងមិនដឹងបើងាកទៅនេះងាកទៅនោះទៅវាអញ្ចឹងបងមិនដឹង ហឹមមកដៃឥឡូវហ្នឹងគ្មានវិជ្ជាធម៌ក្នុងខ្លួនសោះអឺនិយាយអញ្ចឹងតាំងពីគ្រូវ៉ាកងមកអត់សូវបានជួបមុខគ្នាសោះនេះ ពេលឥឡូវបានជួបទៅតើជួបទាំងព្រឹកជួបទាំងល្ងាច ហើយចូលពេលទៅសាលាបានជួបមុខគ្នាចុះ ហឹមបានជួបតា បានជួបបានជួបដែរប៉ុន្តែយើងអត់បានអង្គុយនិយាយគ្នាដូចពេលយើងជួបនៅផ្ទះហ្នឹង ហឹមអីទេជួបនៅហ្នឹងក៏បាននេះ ធុញនេះ collagen ជិតអស់ហើយហើយពេលបានប្រាក់ខែថាសុំម៉ាក់ទិញមកប្រអប់ទៀតតែឥឡូវម៉ាក់ក៏ត្រូវការលុយអញ្ចឹងឲ្យគាត់ទៅ ហឹមចាំមើលបងសុំម៉ាក់បងទិញឲ្យ យីមែននេះលេង បងទៅកុហកណៃទៅ អរគុណណាស់ ចាំបងទិញឲ្យ ហើយតាមពីអូនប្រើ collagen ម៉ាក់បេឡានឹងមកធ្វើឲ្យស្បែកអូនភ្លឺជាងមុនហើយសក់វិញដុះលូតលាស់លឿនហ្មងហើយជាពិសេសពេលដែលអូនផឹកទៅវាអត់ជួយធ្វើទុកកាពះទេឆ្ងាញ់ហ្មងរសជាតិជូរអែមជូរអែមអញ្ចឹងប្រកាសណាថាខែនឹងទិញឲ្យអូនណា ទិញដឹងទិញឯង